ាទស្សនាជីវតបំផ្លោងពីវិសាលទៅហើយអូឡីមពិសុតយកបាល់មួយពីរសិនបាទជូនឲ្យបារាំងចូលហើយទីក្រមយុវរជាតិកម្ពុជានៅមកហ្វីលីពីននៅនីតិទី16ក្រមកាសាតូយ៉ាងកងរំពងពីអ្នកគ្រប់ត្រូលបាទបុកនោះបុកបាទលើកទី5ឱកាសបាទលើកទី5គឺបានសម្រេចបាទដោយរឹងមុន